បាទថ្ងៃនេះផងដែរខ្ញុំបាទសូមនាំបងប្អូនទៅមើលប្រវត្តិសាស្ត្រខ្មែររបស់យើងទាក់ព័ន្ធជាមួយនឹងព្រះបាទអង្គឌួងបាទគឺព្រះបាទអង្គឌួងនៅឆ្នាំ1851បានធ្វើផ្លូវពីរាជធានីឧដុង្គឆ្ពោះទៅកំពង់ផែសមុទ្រកែបស្របពេលដែលព្រះអង្គបានជួលឲ្យបារាំងវាច្បាំងជាមួយនឹងយួនដើម្បីយកកម្ពុជាក្រៅមកវិញអត់សំទោសបាទដើម្បីយកប្រៃនគរមកវិញគឺក្នុងទឹកលុយចំនួន500សែនបាទផ្លូវអង្គឌួងគឺជាផ្លូវដ៏សំខាន់សម្រាប់ការធ្វើដំណើរនាសតវត្សទី19និងដើមសតវត្សទី20ពីរាជធានីឧដុង្គឆ្ពោះទៅកំពង់ផែសមុទ្រតែមួយគត់របស់កម្ពុជាគឺកំពង់ផែនៅខេត្តកំពតដែលយើងហៅថាខេត្តកែបសព្វថ្ងៃដែលមានប្រវែង4000សិនគឺស្មើនឹង160គីឡូម៉ែត្រកំពង់ផែប្រៃនគរត្រូវបានយួននឹងបារាំងកំពុងតែច្បាំងគ្នាដែលបណ្ដាលឲ្យកប៉ាល់ខ្មែរមិនអាចធ្វើចរាចរឆ្លងកាត់តាមទន្លេមេគង្គឆ្ពោះទៅសមុទ្របានទៀតឡើយនៅគ្រិស្តសករាជ1851ព្រះអង្គឌួងបានបញ្ជាឲ្យកេណ្ឌប្រជារាស្ត្រទៅកសាងផ្លូវនេះឡើងតែបានផ្ដល់ប្រាក់កម្រៃជូនកំណែនផងដែរនៅក្នុងគោលបំណងដើម្បីធ្វើដំណើរតាមផ្លូវគោកមួយនេះវិញម្ដងជំនួសផ្លូវទឹកដែលយួនរារាំងកប៉ាល់ខ្មែរមិនឲ្យចេញចូលឆ្លងតាមទន្លេមេគង្គបានព្រះអង្គបានបង្កើតកំពង់ផែសមុទ្ររបស់ខ្មែរនេះនៅខាងកើតភ្នំកែបទល់មុខកោះទន្សាយសម្រាប់ផលប្រយោជន៍ពាណិជ្ជកម្មនិងទំនាក់ទំនងជាមួយអន្តរជាតិតាមសមុទ្រវិញម្ដងតាមសិភៅប្រវត្តិសាស្ត្រមហាបុរសខ្មែររបស់លោកអេងសុតបានរៀបរាប់ថាក្រោយពីផ្លូវនេះបានសាងសង់រួចហើយនៅខែកដឹកឆ្នាំរោងអន្តរជាតិពុទ្ធសករាជ2400ត្រូវនឹងគ្រិស្តសករាជ1852ព្រះបាទសម្ដេចអង្គឌួងទ្រង់បានត្រាស់ប្ររព្ធនឹងសេនាបតីរដ្ឋមន្ត្រីទាំងឡាយថារាជទូតក្រុងអណ្ណាមដែលមកចូលជើងនៅព្រៃនគរសម្រាប់រក្សាស្ពានព្រះរាជមេត្រីនោះចេះតែមានគំនិតអាក្រក់បានកែប្រែទៅជាបច្ឆមិត្តដោយយកស្រុកព្រៃនគរមិនឲ្យឡើងចុះមកក្រុងកម្ពុជាបានវេលានោះវេលានេះយើងគួរពឹងម៉ង់សេញ័រមីសដែលជាសង្ឃរាជសាសនាកាតូលិកជាជនជាតិព័រទុយហ្គីព័រទុយហ្គាល់ដែលបានមកប្រស្រ័យទាក់ទងនៅក្នុងក្រុងកម្ពុជាយើងយូរមកហើយដើម្បីឲ្យនាំរាជសារទៅសុំតបជំនួយពីប្រទេសបារាំងសេះមកវាយយកស្រុកព្រៃនគរមកវិញដោយសុំឲ្យបារាំងសេះជួយច្បាំងដណ្ដើមយកក្រុងព្រៃនគរមកឲ្យខ្មែរវិញនិងបានសន្យាជូនប្រាក់ប្រមាណជា500សែនថ្វាយទៅរាជការបារាំងផងដែរម៉ុងស៊ីញ័រមីក៏ទទួលតាមព្រះរាជអង្ការកំណត់លីនាំយកព្រះរាជសារទៅទីក្រុងប៉ារីសថ្វាយព្រះបាទណាប៉ូលេអុងទី3ហើយព្រះបាទណាប៉ូលេអុងក៏ទ្រង់ព្រះមេត្តាប្រោះតាមព្រះរាជសារគ្រប់ប្រការក្រោយពីបានដឹងដំណឹងថាព្រះបាទណាប៉ូលេអុងស្ដេចទទួលយល់ព្រមហើយប្រងដួងទ្រង់បានចាត់ឲ្យអុកញ៉ារាជសេដ្ឋីកែបនិងចៅហ្វាយស្រុកពីមគឺខេត្តគៀងយ៉ាងនៅកម្ពុជាក្រោមសប្ដថ្ងៃជាមេកងនិងជាសេនាទាហានព្រមដោយសត្រាវុធបំរុងស្ដេចហើយចាត់អុកញ៉ាយមរាជមកជាអ្នកចាត់ចែងបញ្ជូនស្បៀងអាហារបំរុងចាំកងទ័ពពីបារាំងសេះមកដល់និងវាយផ្ទុះគ្នាតែម្ដងលុះដល់ខែបោះឆ្នាំរោងអត្តស័កដដែលព្រះចៅចោមក្លៅក្រុងទេពមហានគរប្រាប់ឲ្យមន្ត្រីខ្ញុំរាជការសៀមឲ្យរៀបព្រះទីនាំងនាវាហែព្រះអង្គម្ចាស់នរោត្តមដែលកាលនោះនៅជាភិក្ខុនៅឡើយចេញពីក្រុងទេពមហានគរតាមផ្លូវទឹកមកដល់ខេត្តកំពតដោយមិនបានប្រាប់ព្រះអង្គឌួងបានដឹងជាមុនឡើយក្រោយពីសម្ដេចព្រះបាទអង្គឌួងទ្រង់ជ្រាបហើយក៏ចាត់ឲ្យមន្ត្រីសេនាបតីដែលត្រៀមប្រយុទ្ធជាមួយនឹងយួននៅទីនោះឲ្យមកទទួលព្រះភិក្ខុនរោត្តមវិញ
ហើយក៏ដង្ហែព្រះអង្គទៅដល់រាជវាំងឧដុង្គហើយក៏ខកខានមិនបានច្បាំងតែម្ដងទៅខ្ញុំក៏សូមអរគុណផងដែរចំពោះផេកប្រវត្តិសាស្ត្រខ្មែរដែលបានផ្ដល់រូបថតនិងអត្ថបទនៅក្នុងសៀវភៅកំណត់ហេតុរបស់រុក្ខវិទូបារាំងម្នាក់ដែលមានឈ្មោះថា Henri Moreau គឺជាជនជាតិអឺរ៉ុបដ៏សំខាន់មួយរូបដែលបានធ្វើដំណើរដែលធ្លាប់បានធ្វើដំណើរឆ្លងកាត់តាមផ្លូវនេះនៅក្នុងដំណើរការផ្សងព្រេងស្រាវជ្រាវរុករកធម្មជាតិនិងវប្បធម៌នៅតំបន់អាស៊ីប៉ាស៊ីហ្វិកគាត់បានមកដល់ប្រទេសកម្ពុជានៅពាក់កណ្ដាលឆ្នាំ1859នៅក្នុងកំណត់ហេតុនោះគាត់បានអះអាងថារូបគាត់បានជួបព្រះបាទអង្គឌួងនៅកម្ពុជាដោយចៃដន្យដែលកាលនោះមិនទាន់មានខេត្តកែបឡើយទេនៅគ្រាដែលព្រះអង្គឌួងនិងពលសេនាយាងទៅក្រសាលនៅកម្ពុជាកំណត់ហេតុនេះបានបញ្ជាក់បន្ថែមថានៅពាក់កណ្ដាលឆ្នាំ1859លោកបានចេញដំណើរពីកម្ពុជាឆ្ពោះមករាជធានីឧដុង្គដើម្បីចូលថ្វាយបង្គំគាល់ព្រះបាទអង្គឌួងដោយតាមការសន្យារបស់គាត់ចំពោះព្រះបាទអង្គឌួងនៅគ្រាដែលព្រះអង្គយាងមកក្រសាលនៅកម្ពុជានិងដើម្បីសុំព្រះរាជលិខិតអនុញ្ញាតពីព្រះអង្គសម្រាប់ការធ្វើដំណើររុករកស្រែជ្រៀវនៅក្នុងប្រទេសកម្ពុជាផងការធ្វើដំណើរឆ្លងកាត់ផ្លូវដ៏លំបាកដោយថ្មើរជើងផងជិះរទេះគោផងក្របីផងនិងជិះដំរីផងលោក Henri Moreau ត្រូវចំណាយពេលជិតមួយសប្តាហ៍ទើបមកដល់រាជធានីឧដុង្គលោក Henri Moreau ក៏បានសរសេររៀបរាប់អំពីការធ្វើដំណើរដ៏លំបាកមួយនេះយ៉ាងក្បោះក្បាយលោក Henri Moreau នេះហើយដែលជាអ្នកបានឃើញនឹងគូររូបប្រាសាទអង្គរវត្តដោយចៃដន្យដោយដៃដាក់ក្នុងកំណត់ហេតុរបស់គាត់និងក្រោយពីគាត់បានទទួលមរណភាពនៅប្រទេសឡាវត្រូវបានទស្សនវដ្តីដ៏ល្បីល្បាញមួយនៅប្រទេសបារាំងចុះផ្សាយអត្ថបទរបស់គាត់ដែលធ្វើឲ្យប្រាសាទអង្គរវត្តខ្មែរបានល្បីល្បាញនឹងមានគេស្គាល់នៅតំបន់អឺរ៉ុបចាប់តាំងពីពេលនោះមកផ្លូវអង្គឌួងត្រូវបានទុកចោលនិងលែងធ្វើដំណើរបានកាលពីសម័យសង្គ្រាមដែលកាលនោះជាផ្លូវសម្បូរទៅដោយល្បាប់ដីខ្សាច់ពិបាកសម្រាប់ឡានម៉ូតូបើកបរហើយមានដោះអមសងខាងផ្លូវដោយដើមឈើធំធំនិងព្រៃឫស្សីបច្ចុប្បន្នផ្លូវបុរាណសម្រាប់ធ្វើដំណើរពីឧដុង្គទៅកំពតត្រូវបានធ្វើជាផ្លូវជាតិវិញដោយរដ្ឋាភិបាលអាណត្តិទី3និងទី4ហើយដែលមួយភាគធំគឺធ្វើតាមតម្រាយនៃផ្លូវអង្គឌួងនេះដោយបែងចែកជា3កំណាត់ទី1នោះគឺជាផ្លូវជាតិលេខ51ដែលមានប្រវែង37គីឡូម៉ែត្រជាប្រភេទផ្លូវក្រាលកស៊ូចេញពីផ្លូវជាតិលេខ5ត្រង់ចំណុចខាងលិចវត្តទេប្រណមប្រហែលជា100ម៉ែត្រឆ្ពោះទៅទិសខាងត្បូងនៅខាងកាត់ផ្សារឧដុង្គខេត្តកំពង់ស្ពឺផ្លូវនេះឆ្លងកាត់តាមផ្សារបាក់ដឹងរហូតដល់ផ្លូវលេខ4ត្រង់ចំណុចផ្សារថ្នល់ទទឹងរីឯកំណត់ទី2គឺពីផ្សារថ្នល់ទទឹងខាងត្បូងផ្លូវនេះត្រូវបានប្ដូរឈ្មោះជាផ្លូវជាតិលេខ41វិញម្ដងដែលមានប្រវែង95គីឡូម៉ែត្រជាប្រភេទផ្លូវក្រាលកស៊ូដែរគឺឆ្លងកាត់តាមស្ពានគុនគ្រូព្រមទាំងបន្តទៅទីរំស្រុកកងពិសីនិងស្រុកជុំគិរីហើយភ្ជាប់ទៅផ្លូវជាតិលេខ3ត្រង់ចំណុចឃុំស្អាងស្រុកដងតុងខេត្តកំពតរីឯកំណត់ទី3នោះគឺផ្លូវបរាណនេះត្រូវបានបន្តទៅខេត្តកែបបច្ចុប្បន្នទៀតដែលមានប្រវែង28គីឡូម៉ែត្រកាត់តាមភូមិដំណាក់លួងបន្តទៅភូមិដំណាក់ត្រាចឆ្ពោះទៅផ្សារដំណាក់ចង្អើត្រង់ចន្លោះនេះมันមានការអ្វីធ្វើជាផ្លូវថ្មីទេហើយផ្លូវបរាណក៏ត្រូវលុបបាត់ខ្លះៗដោយសារប្រៃដោះឬប្រជាជនយកទៅធ្វើជាចំការនឹងកន្លែងខ្លះត្រូវបានកែប្រែដោយផ្លូវចំនួនថ្មីគឺចំនួនពលពតផ្លូវថ្មីនៅចំនួនពលពត
តែយើងក៏អាចជិះរថយន្តគ្រួសារតាមផ្លូវថ្មីនេះបានរហូតដល់ផ្សារដំណាក់ចង្អោផងដែរចាប់ផ្សារដំណាក់ចង្អោបាទចាប់ពីផ្សារដំណាក់ចង្អោនេះផ្លូវនេះបន្តក្រាលកស៊ូរហូតដល់ខាងត្បូងផ្សារកែបដែរគឺជាកំពង់ផែបុរាណនេះហើយបើសិនបើយើងធ្វើដំណើរឆ្លងកាត់តាមផ្លូវនេះទៅខេត្តកំពតហើយសួរអ្នកស្រុកអ្នកភូមិដែលរស់នៅទីនោះអំពីផ្លូវជាតិលេខ51ឬលេខ41ពួកគាត់មិនបានដឹងនោះទេតែបើសួរពួកគាត់អំពីផ្លូវអង្គឌួងវិញពួកគាត់ស្គាល់ច្រើនជាងហើយគាត់នៅតែបន្តហៅថាផ្លូវអង្គឌួងដដែល។